នេះគឺជាវីដេអូមួយដែលធ្វើការថតបាននៅរឿងកន្លែងកាត់ហេតុតកតោជាមួយនឹងករណីខាត់រថយន្តសង្គ្រោះបន្ទាន់នៅពេលដែលមានក្បួនប្រតិភូចេញដំណើរហើយរឿងរ៉ាវនៃការខាត់រថយន្តសង្គ្រោះបន្ទាន់នេះផងដែរត្រូវបានមហាជនមានការរិះគន់យ៉ាងខ្លាំងតកតងជាមួយនឹងការខាត់ឡានពេទ្យហើយអ្វីបែជាខាត់យ៉ាងនេះអញ្ចឹងគេឃើញថាមហាជនមានការខឹងសម្បាហើយបើយើងក្រឡេកមកមើលជាមួយនឹងក្រសួងសាព័ត៌មានបាទឪពុកម៉ែបងប្អូនស្គាល់ហើយគឺលោកខៀវកញ្ញរិទ្ធក៏បានយល់ផ្សេងពីប្រជាពលរដ្ឋខ្មែរយើងមួយចំនួនដោយគាត់បានលើកឡើងប្រមាណឃ្លានៅលើបណ្ដាញសង្គម Facebook អញ្ចឹងឪពុកម៉ែបងប្អូនបានទស្សនានៃវីដេអូអំបញ្ញមិញហើយតើយល់បែបណាដែរចំពោះសម្លេងរបស់សមាជិកដែលចង្អុលបាទថាឲ្យឡានពេទ្យនឹងឈប់សិនបាទអត់ឲ្យទៅទេបាទចាំឡានក្បួនប្រតិភូចេញផុតចាំឲ្យជីតាមក្រោយអញ្ចឹងពុកម៉ែបងប្អូនឃើញក៏ដូចជាបានស្ដាប់លើទាំងអស់គ្នាហើយតើការយល់ឃើញរបស់លោកខៀវកញ្ញរិទ្ធទៅស្រឡះពីពុកម៉ែបងប្អូនយ៉ាងម៉េចវិញដូច្នេះយើងខ្ញុំធ្វើការជម្រាបជូននៃសាច់រឿងលម្អិតដូចតទៅរដ្ឋមន្ត្រីក្រសួងសាព័ត៌មានលោកខៀវកញ្ញរិទ្ធនៅថ្ងៃទី15ខែតុលាឆ្នាំ2019នេះបានបង្ហោះសារសម្ដែងការព្រួយបារម្ភជាខ្លាំងចំពោះការជជែកគ្នាអំពីសំណាក់មហាជនពាក់ព័ន្ធជាមួយនឹងករណីខាត់រថយន្តសង្គ្រោះមានក្បួនប្រតិភូដែលត្រូវបានចែកចាយលើបណ្ដាញសង្គម Facebook យ៉ាងប្រងព្រឹត្តក៏ក្រើកនៅពេលប្រមាណថ្ងៃនេះលោកខៀវកញ្ញរិទ្ធបានបង្ហោះសារតាមរយៈគណនី Facebook ដោយដូចនេះផងដែរថាឃើញគេយករូបថត2-3សន្លឹកដោយមិនច្បាស់ថាអ្នកណាជាអ្នកបាទជាអ្នកណាផងហើយជជែកគ្នាបាយភ្ជុះពីអធិភាពឡានអ្នកធំបាទអត់ដឹងថាធំកម្រិតណាទេនឹងឡានអ្នកដឹកជំងឺបាទមិនដឹងថាមានអ្នកជំងឺឬអត់ឡានឈប់ប្រមាណម៉ោងនេះហើយដែលជាការបារម្ភរបស់ខ្ញុំលើអ្វីដែលខ្ញុំហៅថាចំណេះដឹងផ្លូវកាត់បាទពលគឺចេះច្បោលតែច្រឡំទុកចិត្តថាខ្លួនឯងចេះដឹងដូចថ្ងៃមិនបាទមិនរិះគន់អ្នកណាទាំងអស់បាទតែខ្ញុំចង់ឲ្យកូនខ្មែរចេះរបៀបរៀន learn to earn បាទ learn to learn បាទដើម្បីមានរបៀបអភិក្រមវិភាគជួយសង្គមដល់កំសត់របស់យើងបានអញ្ចឹងបាទតាមអត្តន័យនៃការសរសេររបស់លោកខៀវកញ្ញរិទ្ធបាទថាគ្រាន់តែរូបថតប្រមាណត្រឡប់មិនដឹងថាឡានហាកាហ្នឹងវាច្បាស់ការយ៉ាងម៉េចបាទបាយជាម្នាក់ម្នាក់នាំគ្នាពោលពាក្យរិះគន់ទៅដល់សមត្ថកិច្ចយ៉ាងអាចាស់ដៃបាទអញ្ចឹងយើងគួរគិតពិចារណាបាទតាមការមើលឃើញនៅវីដេអូរៀងៗខ្លួនបាទយើងខ្ញុំក៏មិនហ៊ានវិនិច្ឆ័យការលើកឡើងរបស់លោកខៀវកញ្ញរិទ្ធខុសឬក៏ត្រូវនោះទេបាទលោករដ្ឋមន្ត្រីក៏បានបង្កផងដែរថាបាទមិនរិះគន់អ្នកណាទាំងអស់បាទអញ្ចឹងគាត់ថាក៏អត់រិះគន់អ្នកណាទាំងអស់ទេប៉ុន្តែគាត់ជាការយល់ឃើញថាបើសិនជាយើងរិះគន់គឺរិះគន់ដើម្បីស្ថាបនាអញ្ចឹងយើងគេថាច្បាប់ស្រុកខ្មែរយើងបាទគឺនៅក្នុងការចែកច្បាប់រៀនបើកបោបាទក៏គេបានបង្រៀនដែរបាទគេថាសិទ្ធិអធិភាពមុនដំបូងគេបំផុតនោះគឺរថយន្តពលរដ្ឋអគ្គិភ័យបាទគឺមានសិទ្ធិមុនគេបន្ទាប់មកគឺរថយន្តសង្គ្រោះបន្ទាន់បាទហើយបន្ទាប់មកទៀតគឺរថយន្តគណៈប្រតិភូបាទក្រសួងរដ្ឋមន្ត្រីនឹងឯងបាទចេះយើងគេថាគឺវាមានតាមឋានៈដែលសិទ្ធិអធិភាពមុនគេគឺរជនពលរដ្ឋអគីភ័យបន្ទាប់មកគឺឡានសង្គ្រោះបន្ទាន់អញ្ចឹងបើសិនជាយើងឃើញថានៅក្នុងវីដេអូនេះគេឲ្យគណៈប្រតិភូទៅមុនឡានពេទ្យមានន័យថាគឺសមត្ថកិច្ចមិនដឹងច្បាប់ទម្លាប់អ្វីទាំងអស់បាទយើងឃើញថាមើងងាយអាយុជីវិតរបស់ប្រជាជនបាទអញ្ចឹងបើសិនជាវាជារឿងការពិតមែនគឺខុសហើយបាទគួរតែកែទម្លាប់នឹងចេញដើម្បីកុំឲ្យប្រជាពលរដ្ឋខ្មែរយើងដើម្បីកុំឲ្យប្រទេសមួយនេះធ្លាក់ក្នុងភាព
ដែលយកអ្នកធំដាក់មុខបាត់មិនគោរពបាត់មិនស្រឡាញ់អាយុជីវិតរបស់ប្រជាពលរដ្ឋបាទចឹងនិយាយថាម្នាក់ម្នាក់គឺមិនចង់ឲ្យឈឺទេបាទទៅពេលដែលមានជំងឺទៅពេលដែលឈឺស្កាត់ត្រូវសង្គ្រោះបន្ទាន់បើសិនជាយឺតពេលតែត្រឹមតែ1នាទីហ្នឹង2នាទីហ្នឹងក៏អាចធ្វើឲ្យមនុស្សហ្នឹងស្លាប់បាត់បង់អាយុជីវិតបានដែរបាទចឹងនេះគឺជាការយកឃើញរបស់លោកខៀវកញ្ញរិទ្ធហើយយើងមករលែកតាមដានជាមួយនឹងការយកឃើញរបស់លោកផៃវណ្ណៈវិញម្ដងដែលគាត់បានឃើញរូបភាពបាទក៏ដូចជាវីដេអូបង្ហោះនៅលើបណ្ដាញសង្គម Facebook តាក់ទងជាមួយនឹងរឿងហេតុមួយនេះហើយក៏បានប្រៀបធៀបជាមួយនឹងរឿងរ៉ាវឡានពេទ្យនៅឯប្រទេសជប៉ុនបាទយើងគេថាអធិរាជបាទនៃប្រទេសជប៉ុននោះគឺគេផ្ដល់សិទ្ធិបាទគេផ្ដល់សិទ្ធិទៅឲ្យឡានពេទ្យជាធំបាទសុខចិត្តក្បួនរបស់គេបាទគេសុខចិត្តអែបខាងបាទអែបខាងហើយគេឲ្យឡានពេទ្យទៅមុនអញ្ចឹងហើយយើងគេថាប្រទេសគេគឺផ្ដល់សិទ្ធិខ្លាំងមែនទែនមកទៅដល់ឡានពេទ្យបាទសង្គ្រោះបន្ទាន់ហ្នឹងបើខុសផ្លាយតែស្រុកខ្មែរយើងដែលមានការបែកធ្លាយនៃរឿងរ៉ាវមួយនេះធ្វើឲ្យមហាជនមានការហួចចិត្តបាទនៅក្នុងនេះផងដែរលោកផេងមណៈក៏បានធ្វើការលើកឡើងលើបណ្ដាញសង្គម Facebook ដល់និយាយចំចំផងដែរថាក្បួនហែហមរបស់ព្រះចៅអធិរាជជប៉ុនសុខចិត្តអែបខាងឈប់ដើម្បីឲ្យរជនពេទ្យបាត់ដឹកអ្នកជំងឺទៅមុនចំណែកឯនៅកម្ពុជាវិញរជនពេទ្យបាត់ដឹកអ្នកជំងឺត្រូវបាននគរបាលមន់ស្ងោចាក់ខាត់ទុកសិនដើម្បីកបចិត្តលោកធំក្បួនបាទឲ្យក្បួនរជនរបស់លោកធំទៅមុនបាទប្រិមិត្តចង់ជ្រាបច្បាស់គឺពុកម៉ែបងប្អូនបានទស្សនានៅคลิปវីដេអូមុនដំបូងដែលខ្ញុំធ្វើការបង្ហាញហើយអញ្ចឹងការយល់ឃើញរបស់លោកផៃវណ្ណៈគឺបាទស្របជាមួយនឹងប្រជាពលរដ្ឋខ្មែរយើងបើទោះបីនៅក្នុងស្ថានភាពបែបណាបើទោះបីជាវីដេអូមិនថតបានឡានពេទ្យក៏ពិតមែនប៉ុន្តែនៅក្នុងទស្សនវិជ្ជានោះយើងឮសម្ដីរបស់សមាជិកយ៉ាងច្បាស់ច្បាស់ហើយក៏បានឮសារ៉ែឡានពេទ្យដែលគេបានបោយដៃឮសម្ដីដែលប្រលិះនិយាយហ្នឹងថាបានបោយដៃសុំសិទ្ធិទៅមុនប៉ុន្តែបែរជាសមាជិកខាត់ឲ្យទុកសិនទៅបាទបោយដៃក៏ដោយក៏ឲ្យទៅដែរសំខាន់គឺឲ្យគេទៅផុតចាំឲ្យគណៈប្រតិចាំឲ្យឡានពេទ្យទៅតាមក្រោយអញ្ចឹងមហាជនរិះគន់យ៉ាងណាគឺអាស្រ័យទៅលើការយកឃើញរបស់ពុកម៉ែបងប្អូនទាំងអស់គ្នាដូច្នេះព័ត៌មានមួយនេះយើងខ្ញុំក៏សូមបញ្ចប់ត្រឹមនេះអរគុណច្រើនសម្រាប់ការតាមដានជាចុងក្រោយសូមកុំភ្លេចជួយចុចពី Subscribe ក៏ដូចជាចុចលើសញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តពីឆានែលយើងខ្ញុំសូមអរគុណសូមជម្រាបលា